្រៃមិត្តជាទីមេត្រីប៉ិតឬនេះជាសម្រាប់ Miss Grand Thailand 2022មុនពេលកែកុនជាមួយនឹងកម្មវិធីប្រកួតសម្រាប់ Miss Grand International 2022កំពុងតែត្រូវបានទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសធ្វើការតាមដាននិងចង់ដឹងពីសមត្ថភាពរបស់បេក្ខភាពតំណាងតាមបណ្ដាប្រទេសជាច្រើនដែលបានមកចូលរួមប្រកួតលើកនេះយ៉ាងណាមិញក្នុងចំណោមនោះដែរ Miss Grand Thailand 2022អ្នកនាងអ៊ីងហ្វាក៏ជាបេក្ខភាពប្រកួតដ៏លេចធ្លោមួយរួមដែលមានទាំងសមត្ថភាពនិងរូបសម្រស់ដ៏ស្រស់ស្អាតនិងកំពុងតែទាក់ទាញចំណាប់អារម្មណ៍ពីទស្សនិកជនអ្នកគាំទ្រជាច្រើនដែលធ្វើឲ្យពួកគេបានបង្ហាញការពេញចិត្តក៏ដូចជាយកចិត្តទុកដាក់ខ្លាំងឡើងទៅលើសម្រស់ផ្នែកខាងក្រៅរបស់នាងតែម្ដងជាពិសេសដោយសារតែភាពស្រស់ស្អាតនេះហើយទើបមានទំព័រ Facebook មួយបានទម្លាយនៅរូបភាពរបស់បវរកញ្ញារូបនេះដែលជារូបថតកាលពីមុនរបស់នាងនិងបង្កនៅការភ្ញាក់ផ្អើលពេលបានឃើញរូបភាពមុននិងក្រោយពេលកែសម្ផស្សរបស់នាងទៀតផងតែទោះជាយ៉ាងណាបើតាមការសង្កេតមើលមិនថាមុខមាត់មុនឬក្រោយកែកុននោះទេសម្រស់របស់អ៊ីងហ្វាហាក់មានភាពទាក់ទាញស្អាតមួយយ៉ាងម្នាក់ផងដែរចានេះគឺជាបវរកញ្ញាថៃ Miss Grand 2022ឃើញថាស្រស់ស្អាតខ្លាំងមែនទែនដោយសារតែភាពស្រស់ស្អាតនេះហើយធ្វើឲ្យមហាជនចង់ដឹងអំពីអតីតកាលរបស់នាងគឺថារូបពីមុនរបស់នាងគឺស្រស់ស្អាតបែបធម្មជាតិម្យ៉ាងប៉ុន្តែពេលដែលកែកូនរួចគឺស្រស់ស្អាតប្លែកខ្លាំងតែម្ដងចាអរគុណបងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា